បាទជម្រាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមីងទាំងអស់ដែរថ្ងៃនេះដែរគឺមានធុងបាសមួយឈុតណាបងប្អូនណាដាក់តម្លៃលក់បាទតម្លៃលក់តម្លៃទៀមមែនតើបងប្អូនណាបាទទស្សនាឲ្យទៅបាសយើងពិតជាមានច្រើនគ្រាប់មែនតើបងប្អូនណាពី 6 ក្នុងតម្លៃត្រឹមតែ7,000ទេបងប្អូនណា7,000ដុល្លារចរចាគ្នាបានចុះបានតិចតួចបងប្អូនណាបាទលក់ក្នុងតម្លៃទៀបរបស់នៅតែល្អមែនតើបងប្អូនណានៅល្អទាំងអស់ព្រោះបាសនេះដែរគឺគាត់មានបីវងបងប្អូនណាបីវងឥឡូវគាត់លក់ចេញមួយវងក៏ទុកពីរវងបាសនេះគេដែរគឺជាបាសក្លឹបបងប្អូនណាក្លឹបបាសក្លឹបបងប្អូនបាទបងប្អូនណាមានចំណាប់អារម្មណ៍បាទយកទៅដើរក្លឹប ກອບຊິກຳດາຄລັບບາຄລັບນັ້ນຄືຕໍ່ປານແມ່ນແຕ່ນຫຼືກໍບ້ອງປູນເຕັ່ງໂຕປ້າແຕ່ບາສກໍບ້ານອັດປ້າຄລັບແຕ່ບ້ານບາດຕໍາໄລທູທໄລບ້ອງປູນນະໂຕສະຫນາໃຫ້ໂຕບ້ານລານມາເຄື່ອງຕິດບ້ອງປູນນະບາດ 7,000មានមកចប់ទៀតបាទមានខ្សែភ្លើងមានភ្លើងញាក់មានភ្លើងពណ៌មកកំ্প্লে តែម្ដងបងប្អូនណាបងប្អូនទិញភ្លាមបងប្អូនអាចប្រើបានភ្លាមតែម្ដងមិនបាច់តញអីថែមទៀតទេបាច់តញទេគឺមានមកកំ্প্লে មានទាំងម៉ាស៊ីនភ្លើងឲ្យទៀតបងប្អូនណាបាទមានមកចប់តែម្ដងបងប្អូននៅតែតញទៅយកទៅប្រើតែម្ដងបាទតម្លៃវាទៅតែ 7,000 ប្រាំពាន់លក់ប្រូម៉ូសិនពិសេសបាទហើយជាមួយនឹងបាសយើងបងប្អូនទស្សនាឲ្យតើបាទគឺច្រើនក្រុមមែនទែនលេងពិតជាលឺខ្លាំងមែនទែនណាបងប្អូនណាបាសក្លឹបយើងគឺលេងលឺខ្លាំងមែនទែនបងប្អូនចង់បានអាចសាកសួរបានជាមួយនឹងព័ត៌មានលេខនៅក្នុងចំណងជើងបាទទូរស័ព្ទលេខក្នុងចំណងជើងអាចសាកសួរបានបងប្អូនណាបងប្អូនមកមើលបានបងប្អូនយើងបាទខលភ្លាមៗមកលេខនៅក្នុងចំណងជើងបងប្អូនយើងបងបងណាចង់បានបាសបាទយកកបជីវកម្មអ្វីផ្សេងៗ ឬត្រូវប៉ាន់មែនតែនថែមទាំងឡានមួយម៉ាស៊ីនភ្លើងមួយជាមួយនឹងដែកបាំងសណាញ់ក្លឹបបងប្អូនណាបងប្អូនយើងបាទបងប្អូនអត់យកក៏អត់ទៅបើថាយកសណាញ់យកភ្លើងពណ៌យកភ្លើងញាក់ក៏អោយដែរបាទបងប្អូនថាទិញយកតែបាសទិញយកតែឡានទេក៏បានដែរតាមចំណងចំណុចចិត្តរបស់បងប្អូនដែលចង់បានយកទៅកោបជីវកម្មអ្វីផ្សេងៗតាមចំណងចំណុចចិត្តរបស់បងប្អូនគឺពិតជាត្រូវប៉ាន់មែនតែនជាមួយនឹងបាសមួយឈុតនេះដែរគឺលឺខ្លាំងមែនតែនបងប្អូ
mà cầm play tem đong tên tàu cứ chân đánh tràn mình tên bóng phố nè hay bóng phố cho tàu đào tàu mà chân nằm bị chân nằm lùi nâng chôl với nhau bạn bóng phố cần một tàu club dưỡng ba club bóng phố cần tàu mà nẹp của mán là ngày hay dưỡng cực cực một tàu cứ về cho tàu cứ chân đánh mình tên bóng phố nè bạn miền mịch sơ và bó nà này bạn bóng phố tù xa nà hay tàu bạn đi đá khương lên vào phía GBL bóng phố nè bạn hãy chung mùi nâng ampli tù xa nà tàu bóng phố bóng phố nè bạn ขอบคุณจ้าน้องโอนในบ้านโจทุสนา please apply and subscribe me bye bye everybody ประหยับลังประหยับลังบองโอนยืงรู้ร้อนลัง